4000រៀលអាចបានម្ហូបមួយពេលដ៏ឆ្ងាញ់ហើយមានប្រូតេអ៊ីនគ្រប់គ្រាន់ទៀតខ្ញុំនិយាយសម្រាប់គ្រួសារដែលគាត់ញ៉ាំតិចដូចគ្រួសារខ្ញុំអញ្ចឹងសម្រាប់គ្នា3នាក់នេះយើងសល់ស្លពីព្រឹកមួយចានហើយអញ្ចឹងយើងមានធុងមាន់នេះហើយនឹង7បុកហ្នឹងរួចមួយពេលទៀតហើយសម្រាប់ធុងមាន់នេះខ្ញុំទិញអស់3500មួយចាហៀងណាហើយយើងយកវាមកប្រឡាក់ជាមួយនឹង ម្ទេសហើយនឹងខ្ទឹមដែលយើងបុកចូលគ្នាហ្នឹងម្សៅស៊ុបបន្តិចប្រេងខ្យងបន្តិចប៊ីចេងបន្តិចប្រឡាក់រសជាតិឡមឡមមិនដោយសារយើងត្រូវយកទៅញ៉ាំជាមួយនឹងអំពិលបុកណាសម្រាប់អំពិលបុកហ្នឹងខ្ញុំទិញគេអស់1000តែខ្ញុំបុកហ្នឹងអស់តែពាក់កណ្ដាលទេអញ្ចឹងថាអស់500ចុះអញ្ចឹងមួយពេលហ្នឹងអស់4000ហើយស្លដែលយើងសល់ពីផឹកមួយចានហ្នឹងគឺរួចមួយពេលហើយអញ្ចឹងយើងមកបុកអំពិលអត់មានអីពិបាកទេខ្ញុំប្រើខ្ញីដែរដោយសារតែខ្ញុំចូលចិត្តក្លិនខ្ញី អញ្ចឹងនៅពេលដែលដាក់ម្ទេសចូលហ្នឹងកុំភ្លេចដាំអំបិលគ្រួក៏បានអំបិលម៉ត់ក៏បានដែរដើម្បីឲ្យអំពិលរបស់យើងហ្នឹងវានៅតែសវាអត់ខ្មៅណាបន្ទាប់មកយើងចាប់ផ្ដើមថែមជាមួយនឹងខ្ទឹមសមួយមើមហើយនឹងខ្ញីហ្នឹងចូលមកហើយក៏បន្តបុករហូតសម្រាប់វីដេអូនេះខ្ញុំបុកបដាមើលកូនទឹកបដាព្រោះបើអត់ឆ្លៀតអញ្ចឹងទេគឺតាមអំពិលបុកមួយត្បាល់ហ្នឹងក៏ខ្ញុំធ្វើអត់ចេញដែរព្រោះយើងមើលកូនតូចនៅតូតូតែពីរអ្នកគាត់ណាធ្វើអីតតែឆ្លៀតមែនតែនបានអាចធ្វើទៅបានហើយថែមស្ករប៊ីចេងម្សៅស៊ុបបន្តិចតាមចំណង់ចំណូលចិត្តមកតែកុំយកផ្អែមពេកយកផ្អែមពេកយើងញ៉ាំតលាន់ណាហើយអ្នកចូលចិត្តហឹរដាក់ម្ទេសកាន់តែច្រើនកាន់តែឆ្ងាញ់ញ៉ាំជាមួយនឹងធុងមាន់ចៀនបែបហ្នឹងមកគឺជាតិហ្មងធុងមាន់នេះឃើញអញ្ចឹងណាតែយកទៅប្រឡាក់ជាមួយនឹងម្ទេសបុកបែបហ្នឹងគឺថារសជាតិនេះខ្លាំងកូនកាហាយកាហាយភ្នែកកូនទៅទឹកវិញកូនតាក់អត់តង់នេះទេអូកូនចង់ជួយម៉ាមីមែន?